រមណិជ្ជនាយកផ្នែកយោធារបស់ពលរដ្ឋប្រចាំប្រទេសអានថាប្រតិប៉ូឡូនត្រៀមលក្ខណៈគ្រប់ក្រន់អស់ហើយដើម្បីឆ្លើយតបសង្គ្រាមឈ្លានពានពីសំណាក់រុស្ស៊ីនៅប្រទេសបេឡារុសនៅដំណាក់កាលចុងក្រោយនេះប៉ូឡូនជាប្រទេសតែមួយគត់នៅអឺរ៉ុបខាងកើតដែលប្រកាសថាខ្លួនគីបានត្រៀមអស់ហើយក្នុងការធ្វើសង្គ្រាមបាល់សង្គ្រាមកាចចិងពីប្រទេសរុស្ស៊ីក៏ដោយ ២ប្រទេសសម្ព័ន្ធមិត្តរុស្ស៊ីគឺប្រទេសបេឡារុស្សក៏ដែរការដែរប៉ូឡង់អះអាងបែបនេះក៏ដូចជាពួកចារកម្មប្រចាំប្រទេសអះអាងថានៅលើទឹកដីប៉ូឡង់កងទ័ពអាមេរិកមានប្រមាណជិត10000នាក់ទៅហើយសាពើវុតរបស់អាមេរិកដែលជាផ្នែកមួយរបស់អង្គការ NATO នោះគឺមានរថយន្តដល់ទៅយន្តហោះទម្លាក់ក្របបេ52ចំនួន2គ្រឿងដែលទៅបញ្ជូនដាក់ពង្រាយនៅលើទឹកដីប៉ូឡង់ នៅប្រមាណថ្ងៃមុខនេះបន្តタイムលើនេះប្រព័ន្ធការពារដែនអាកាសដូចជាប្រព័ន្ធមីស៊ីល Patriot និង THAAD ក៏ត្រូវបានដាក់ពង្រាយរួចរាល់អស់ហើយនៅលើទឹកដីប៉ូលឡូនយន្តហោះចម្បាំង F16, F35, F22 ក៏មាននៅលើទឹកដីនេះផងដែរដែលធ្វើឲ្យប៉ូលឡូនមានអំណាចក្នុងការហ៊ានប្រវះសាជាមុននឹងប្រទេសរុស្ស៊ីគេនៅចាំបានថានៅពេលប្រទេសដីប៉ូលឡូន ទៅធ្វើទស្សនកិច្ចទីលើកទី2ជួបនឹងប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមសាលែនស្គីគឺប្រធានាធិបតីប៉ូឡូញបានសាច់ចានៅចម្ពោះមុខលោកសាលែនស្គីថាបើរុស្ស៊ីវាត្រង់ត្រីធំ លេចដល់ព្រំដែនប៉ូឡូនហើយប័ណ្ណទីមានក្របបាញ់ធ្លាក់ចូលទឹកដីប៉ូឡូនគឺប៉ូឡូនច្បាស់ជាបាញ់ប្រហារពេញហើយនៅពេលនោះបន្តតាមលើនេះប្រធានទឹកដីប៉ូឡូននោះនេះបានលើកដឹងទៀតថាកាដារុស៊ីលើកតបឆ្លៀនពៀនអ៊ុយក្រែនវាអាក្រក់ណាស់ហើយប៉ូឡូនគឺឈឺចាប់ចំនួនប្រជាជនអ៊ុយក្រែនលោកថាប៉ូឡូនចង់ឃើញរុស៊ីចាញ់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដូចស្្នេះហើយ ប៉ូឡូញចង់ឃើញអ៊ុយក្រែនយកបានមកវិញនៅតំបន់គ្រីមៀពីរុស្ស៊ីដែលតំបន់នេះបានបាត់នៅក្រោមការដឹកនាំរបស់មេរណំអ៊ុយក្រែនម្នាក់ដែលជាអាយងរបស់លោកពូទីនគឺនៅឆ្នាំ2014 ដែលលោក Victor Yanukovych នៅពេលនោះបានបដិសេធឲ្យអញ្ញាធិរនៅតំបន់គ្រីមៀបោះឆ្នោតផ្នែកខ្លួនទៅនៅក្រមទីក្រុងមូស្គូប្រធានាធិបតីប៉ូឡូនបានបញ្ជាក់ថាបើគ្រីមៀត្រូវបានកងទ័ពអ៊ុយក្រែនយកបានវិញភ្លៀមនោះគឺលោកនឹងធ្វើទស្សនកិច្ចទៅត្រួតពិនិត្យស្ថានភាពនៅលើអ៊ុយក្រែនភ្លៀមភ្លៀមតាមរងលោកបាននិយាយថាលោកមិនអោយរុស្ស៊ីប៉ះទឹកដីប៉ូឡូនទោះចម្រៀងណាក៏ដោយគឺប្រឆាំងដាច់ខាត មកដល់ពេលនេ like ះសម្រាប់ប៉ូឡូញនៅតែបន្តជាក់ថាខ្លួនគេមិនចង់ធ្វើសង្គ្រាមជាមួយនឹងប្រទេសជិតខាងទីជាពិសេសគឺប្រទេសបេឡារុស្សប៉ុន្តែប៉ូឡូញក៏ទូបីចង់បានសន្តិភាពក៏ដោយត្រូវការសន្តិភាពក៏ដោយក៏มันត្រូវការប្រទេសមួយឆ្លៀនពៀនបង្ខំឲ្យប៉ូឡូញត្រូវតែយកសន្តិភាពរបស់អ្នកឆ្លៀនពៀនគឺពុំអាចទៅរួចនោះទេ។ការពិខែករការឆ្នាំ2022កន្លងមកនេះ ប្រទេសបេឡារុស្សដែលស្ថិតនៅក្រោមការដឹកនាំរបស់លោក Alexander Lukashenko លោកបានគម្រាមវាយប្រហារទៅលើប្រទេសប៉ូឡូញព្រោះពេលនោះមានស្ថានភាពតានតឹងតាមព្រំដែនរវាងប្រទេសទាំងពីរហើយបេឡារុស្សគម្រាមថានឹងវាយប៉ូឡូញបើប៉ូឡូញបង្កភាពតានតឹងនៅតាមព្រំដែនជាមួយនឹងបេឡារុស្សជាថ្មីម្ដងទៀតនោះតែការពិតត្រូវបានរាយការណ៍មកថា Belarus ប្រហែលថ្ងៃចុងក្រោយនេះបានបញ្ជាឲ្យកងទ័ពធ្វើចលនានៅតាមព្រំដែនជាប់នឹងប៉ូឡូនរហូតដល់ធ្វើវិខាំងសេនាវិឆេទកម្មបំទុះប៉ះយាមរបស់កងទ័ពប៉ូឡូនចំនួន3កម្លាំងទៀតផងប៉ូឡូនព្រមានថាបើស្ថានភាពនេះកើតឡើងម្ដងទៀតគឺវាស្មើនឹង Belarus ប្រកាសសង្គ្រាមព្រំដែនជាមួយនឹងប៉ូឡូនហើយតែចាប់ពីពេលនោះមកគឺ Belarus ស្ថិតនៅក្នុងភាពស្ងប់ស្ងាត់ បតីកិសួរថាតើបេឡារុសដែលហ៊ានគម្រាមប៉ូឡូនដូចនេះគឺពិតណាស់របបរបស់លោកលូកាឈិនកូគឺអាងរុស្ស៊ីនៅពីក្រោយព្រោះនៅលើទឹកដីបេឡារុសគឺមានកងទ័ពរុស្ស៊ីរាប់ពាន់រាប់ម៉ឺនអ្នកទៅហើយរុស្ស៊ីបានដាក់ពង្រាយប្រព័ន្ធមីស៊ីល S400 S300 និងប្រព័ន្ធមីស៊ីល Iskander ទៀតផងរហូតដល់ប្រកាសជួយបេឡារុសយកនុយក្លេអែររបស់រុស្ស៊ីទៅបំភាក់ លើនាវាចំបាំងរបស់ខ្លួនទៀតផងនៅពេលតែទទួលបានថាក្របបែកនុគលៀរអាចនឹងបំភាក់លើយន្តហោះចំបាំងរបស់ខ្លួនហ្ស៊ូ24បេឡារុសគំរាមប៉ូឡូនបន្តទៀតគឺគំរាមថាប្រទេសមួយនេះអាចនឹងស្គាល់ឫជាតិនៃការបាញ់កំទេចដោយក្របនុគលៀរប៉ូឡូនប្រាប់ថាយើងមិនចង់ធ្វើសង្គ្រាមទេប៉ុន្តែក៏មិនអាចជៀសសង្គ្រាមបានដែរបើសង្គ្រាមផ្ទុះចេញពីបេឡារុស ដោយសារតែដូចនេះហើយបានជាសហរដ្ឋអាមេរិកបញ្ជូនយន្តហោះទម្លាក់គ្រាប់បែកຂະໜາດ B52 ចំនួន2គ្រឿងដាក់ពង្រាយនៅលើទឹកដីប៉ូឡូញជាបន្តយន្តហោះទម្លាក់គ្រាប់បែក B52 របស់អាមេរិកនេះហើយដែលបំពាក់ដោយក្បាលគ្រាប់ nuclear សហរដ្ឋអាមេរិកគឺជាមេដឹកនាំដ៏មិត្តអធិបុលជាងគេនៅក្នុងចំណោមនៃប្រទេសជាសមាជិកអង្គការ NATO 30% អ ]Mm ាមេរ mm. ិកនិងប៉ូឡូនបានសេចក្តីចំណេញជាមួយនឹងគ្នាថាត្រូវតែការពារសមាជិក NATO so, ទាំងអស់មិនថាឡើយប៉ូឡូនទីគឺប្រទេសណាក៏ដោយឲ្យតែធ្លាក់ក្រំកាលឈ្លានពានរបស់រុស្ស៊ីគឺត្រូវតែការពារប្រទេសទាំងអស់នោះគឺធ្វើសង្គ្រាមជាមួយនឹងអ្នកឈ្លានពានដំណើរទស្សនកិច្ចរបស់ប្រធានាធិបតី Joe Biden ដែលធ្វើរំលោភទៅកាន់ប្រទេសប៉ូឡូនទៅសួរសົບទុកកងទ័ពអាមេរិកនៅលើទឹកដីប៉ូឡូន និងទៅសួរស្បទុកជូនភ្នាក់ងារខ្លួនអ៊ុយក្រែននៅលើទឹកដីប៉ូឡូញផងដែរនោះគឺលោក Biden ក៏បានជួបនឹងប្រធានាធិបតីប៉ូឡូញផងដែរហើយក៏បានសន្យាការពីដែនដីប៉ូឡូញគឺគ្រប់ជ្រុងជ្រោយគ្រប់កលទេសៈទាំងអស់បើដែនដីនេះធ្លាក់ក្នុងសង្គ្រាមនៃការឈ្លានពានពីសំណាក់រុស្ស៊ីក្រៅនោះអគ្គលេខាធិការអង្គការយោធា NATO Jens Stoltenberg បានប្រកាសការពីថ្មីៗនេះថាប៉ូឡូញជាប្រទេស ដែលជាចំណុចកណ្ដាលកគុកដែលរុស្ស៊ីអាចនឹងលើកតបឈ្លានពានមុនគីគឺដូចនឹងប្រតិលីតូយ៉ានីអេស្តូនីនិងឡាតវីផងដែរលោកអាដាមស្នេយចេនស្ទ័រស្ទាបបានປະเมินថាកងតប NATO នៅលើតទឹកដីប៉ូឡង់មិនមែនមានតែកងតបអាមេរិកនោះទេគឺមានក្រុមជាតិសាសតទៅហើយនៅពេលនេះបន្ថែមប៉ូឡង់ខ្លួនគេផ្ទាល់មានកងតបសកម្មប្រយុទ្ធរបស់ខ្លួនរອບសែន ប្រវត្តិហើយប្រមាណថ្ងៃចុងក្រោយនេះប៉ូឡូនប្រកាសទទួលបានការលក់រົດក្រុស២ប្រទេសកូរ៉េខាងត្បូងហើយក៏បានប្រកាសទទួលយករົດក្រុសពីសាររដ្ឋអាមេរិកផងដែរដែលប៉ូឡូនបានសម្រេចទិញរົດក្រុសពីប្រទេសទាំងពីរនេះរាប់រយគីឡូបន្ថែមលើនេះប៉ូឡូនបានប្រកាសទិញយន្តហោះចម្បាំងផលិតនៅកូរ៉េខាងត្បូងទៀតផង នៅលើទឹកដីប៉ូឡូញឥឡូវនេះគឺសភាពវិវត្តសម័យសាធារណសភាសវិតគឺប៉ូឡូញបានបញ្ចេញទៅឲ្យអ៊ុយក្រែនអស់ហើយគឺមានតែសភាពវិវត្តរបស់អាមេរិករបស់អង្គការ NATO របស់ពួកប្រចាំប្រទេសរបស់អង់គ្លេសនិងរបស់កូរ៉េខាងត្បូងតែប៉ុណ្ណោះដូចនេះហើយបានជាចារកម្មរបស់ពួកប្រចាំប្រទេសធ្វើអត្ថាធិប្បាយនិងវិភាគរបស់ខ្លួនថាប៉ូឡូញបានត្រៀមរួចរាល់អស់ហើយបើសង្គ្រាមផ្ទុះឡើងទោះចេញពីបេឡារុស្ស រុស្ស៊ីកដៅនោះគឺត្រៀមរុញរាល់ហើយដើម្បីទទួលយកសង្គ្រាមទ្រង់ទ្រី THOM ពីសํานាក់ប្រទេសពីនេះប៉ុន្តែអ្នកជំនាញមកឃើញថាទាំង Belarus ទាំងរុស្ស៊ីទំនងក្រាន់តែកម្រាមប៉ូល៉ុនតែប៉ុណ្ណោះព្រោះប្រទេសពីនេះដឹងណាស់ថាការធ្វើសង្គ្រាមប៉ះចំសមាជិកអង្គការ NATO គឺគ្រោះថ្នាក់ខ្លួនឯងទៅវិញទៅទី